មណ្ឌលវាសួរកូនរណៈកូនរណៈមកពីអាមេរិកក្មេងមកពីអាមេរិកវាសួរថាក្មេងមិនឆ្ងល់ទេហេតុអីបានតាចិញ្ចឹមឆ្កែច្រើនម៉េះហើយអានោះវាតបវិញថា Why I had to know ហេតុអីក៏ខ្ញុំត្រូវដឹងក្មួយត្រូវគិតត្រូវពិចារណាអំពីអារម្មណ៍វាតើវាចង់និយាយថាម៉េចនឹង Why I had to know ហេតុអីក៏ខ្ញុំត្រូវដឹងពាក្យហ្នឹងមិនមែនមានន័យថាវាសួរវាចង់ដឹងទេមែនចឹងទេមែនវាសួរថាហេតុអីដែលខ្ញុំត្រូវដឹងវាចង់សួររហេតុវាមែនចឹងទេវាចង់និយាយថារឿងអីមកខ្ញុំត្រូវដឹងពាក្យហ្នឹងវាហាក់បីដូចជាសួររហេតុតែតាមពិតវាអត់សួររហេតុទេហេតុអីខ្ញុំត្រូវដឹងគឺក្នុងអារម្មណ៍វាអាហ្នឹងយើងស្ទង់អារម្មណ៍វាគឺវាអត់ចង់ដឹងទេហេតុអីក៏ខ្ញុំត្រូវដឹងហើយគេតវិញថាម៉េចតថាព្រោះក្មួយឯងមិនដឹងអញ្ចឹងមិនក្មួយឯងត្រូវដឹងហ្នឹងក្មួយឯងវាមិនដឹងហើយតរៀងខ្លាំងជាងហ្នឹងទីទៀតទៅថាព្រោះឯងភ្លឺអញ្ចឹងឯងត្រូវដឹងឲ្យបាត់ភ្លឺយេព្រោះឯងវាអត់ដឹងគេវាដឹងតាធ្វើអីទេប៉ុន្តែគេដឹងហែងដឹងថែងភ្លឺនោះប៉ុន្តែតាមពិតសម្ដីដែលតត្រូវតថាពីព្រោះហែងមិនមែនអត្តាហែងមិនមែនអត្តាទេហែងជាវិញ្ញាណទុកគិតដឹងនឹងហើយទុកគិតដឹងខុសត្រូវនឹងហើយឃើញអីគិតដឹងខុសត្រូវនឹងហើយព្រោះហែងមិនមែនអត្តាយល់ទេហែងអត់មានខ្លួនជាសត្វអញ្ចឹងហែងអត់មានត្រូវដឹងតែខ្លួនហែងទេពួកហែងអត់មានខ្លួនផងអាហ្នឹងសំឡ ாய் ត្រឹមត្រូវអាមេរិកហ្នឹងវាអញ្ចឹងគឺថារឿងអីទាំងអស់ឲ្យតែមែនរឿងវាអត់ចង់ដឹងឃើញរੂអេះឃើញចុះរੂអេះទូទាំងទ្វីបហ្នឹងគឺអញ្ចឹងទាំងអស់ហើយខ្មែរនិយាយប៉ះបានទេទៅនៅអាមេរិកប៉ះបានទេប៉ះអាមេរិកគេអាមេរិកគេគេកំពុងតាលយផងប៉ិនខ្ញុំមានគិតរឿងវាលយមិនលយអីខ្ញុំមានគិតវាខឹងមិនខឹងអីខ្ញុំនិយាយមកត្រូវប្រពុតថាអាប្រទេសនោះឈួតទេមានតែប្រទេសកដាលទេសំណាងព្រោះវាយល់ធរវាយល់ដំណើរធម្មជាតិវាថាវាដឹងខ្លួនវាថាវាមិនមែនជាវិសັດទេវាគឺជាវិញ្ញាណហើយនោះគឺសាលាវាបរៀនចុះកុំខ្វល់រឿងគេកុំខ្វល់រឿងគេនោះមានខ្លួនជាសត្វហើយយល់ហើយកុំខ្វល់រឿងគេចាឯងមានឆ្ងល់ហើយហេតុអីតានចាំមនុស្សមកចការនឹងច្រើនម៉េះ Why I have to know ហេតុអីបងខ្ញុំត្រូវដឹងវាចង់និយាយថាវាអត់ត្រូវដឹងទេរឿងនឹងណាធ្វើអីធ្វើទៅអាណាធ្វើអីធ្វើទៅនឹងគឺអត្តាឯងក្នុងអារម្មណ៍វាអត្តាឯងអត្តាចង់រួចឯងព្រោះក្នុងកម្មវិធីហ្គេមគេគឺអនិច្ចំទុក្ខំអនត្តាយល់ទេជាកម្មវិធី
ហ្គេមគិតហេតុផលរបស់វិញ្ញាណហែងទៅស្គាល់អនិច្ចំហែងទៅស្គាល់ទុក្ខំហែងទៅស្គាល់អនត្តាត្រូវគិតឲ្យយល់ឲ្យបានអនត្តាដើម្បីយកមកលេងហ្គេមគិតហេតុផលយល់ទេតែហែងអត្តាដោយវាចង់អារម្មណ៍អញខ្វល់អញខ្វល់តែរឿងអញមានអញទេតែមានអញទេក្នុងអារម្មណ៍មានអញទេអញ្ចឹងបាននិយាយទៅកាន់វាក្នុងន័យត្រូវក្នុងភាពត្រឹមត្រូវទៅនិយាយថាមកពីយើងនឹងវាអត់មានខ្លួនយើងនឹងអត់មានខ្លួនហែងក៏អត់ខ្លួនដែរហេតុអីបានហែងទៅដឹងថាព្រោះហែងអត់ខ្លួនអញក៏អត់ខ្លួនដែរមនុស្សទាំងអស់វាអត់ខ្លួនយល់ទេវិញ្ញាណនឹងຕົកគិតដឹងខុសត្រូវអញ្ចឹងអាណានចាំស្កែច្រើនអាណានចាំអីអាណានចាំអីអញ្ចឹងមើលទៅដឹងអញ្ចឹងយល់ទេវាលៀតអារម្មណ៍ដល់ពេលអារម្មណ៍មានអញវាមានលៀតណាអារម្មណ៍ហ្នឹងគិតតែពីរឿងអញយល់ទេអាហ្នឹងអត្តាមីតាម Facebook រាល់ថ្ងៃកុំខ្វល់រឿងគេគិតតែពីរឿងយើងទៅបុត្រស្វងអញ្ចឹងគូសភាពអញ្ចឹងមនុស្សយើងកើតមកមិនមែនចាំបាច់មិនខ្វល់រឿងគេទេគឺរឿងថែរក្សាខ្លួនអញ្ចឹងអត្តាអត្តាចង់រស់យល់ទេព្រោះវង្វេងជាការវង្វេងរបស់វិញ្ញាណថាមានខ្លួនយល់ទេហេតុអីបានវិញ្ញាណវាវង្វេងថាមានខ្លួនព្រោះឧបាទានឧបាទានជាស្អីគិតឲ្យយល់ឧបាទានជាការសំគាល់ថាខ្លួនសំគាល់ថាខ្លួនវានៅនឹងទ្វារយល់ទេនៅនឹងទ្វារហែងពួននឹងកពតព្រៃមើលដល់ពេលគេចាក់មកដៅចំមើលហែងមិនសំគាល់ថាចំខ្លួនទេអើចាក់ទៅសំគាល់ថាចំខ្លួនចំពងឈឺអាហ្នឹងឧបាទានតែថាខ្លួនយើងដឹងមិនមែនខ្លួនយើងដឹងទេគឺវិញ្ញាណប្រើទ្វារកាយដើម្បីដឹងយល់ទេវិញ្ញាណប្រើទ្វារកាយដើម្បីដឹងយើងហៅថាខ្លួនក៏បានដែរប៉ុន្តែក្នុងអារម្មណ៍យល់របស់យើងគឺនៅតែវិញ្ញាណដឹងតាមទ្វារកាយយល់ទេហេស្អុយអាណាត់ដឹកអីធំទុំស្អុយយើងមានប្រកាន់ណាប្រកាន់គឺតថេយល់ទេគឺសំគាល់មិនប្រកាន់ទេសំគាល់ថាខ្លួនស្អុយមកធំខ្លួនមកអញងន់ណាយល់ទេអានោះជាការសំគាល់ថាមានខ្លួនជាសត្វសំគាល់ថាមានខ្លួនជាសត្វនៅទ្វារអូខេអត់បញ្ហាបើវាចង់មែនប៉ុន្តែផ្លូវអារម្មណ៍ផ្លូវគិតដាច់សកាយតថេដាច់ការសម្គាល់ថាកាយនឹងជាខ្លួនសម្គាល់ក្នុងផ្លូវអារម្មណ៍មិនក្នុងផ្លូវឧបាទានទេឧបាទានមានចោះយល់ទេដើរសួរលោកសង្ឃមកស្រុកខ្មែរតើមានពីណាស្គាល់ឧបាទានទេអត់ស្គាល់ទេបុត្រស្វងគាត់ថាអត់មានខ្លួនទេអត់មានសត្វទេ
មានតែតថេមិនមានតែតថេទេមានតែឧបាទានយល់ទេឧបាទានគឺជាការសម្គាល់ថាមានខ្លួនជាសត្វនៅនឹងទ្វារចំមុខក៏ដោយភ្នែកក៏ដោយតាជាក៏ដោយខ្លងអញាចាក់បាស់លឺលឺមានពីណាប្រកាន់ថ្នាក់តថេគឺប៉ះខ្លួនហ្មងថ្លង់មែនយល់ទេអានោះជាឧបាទានរបស់វិញ្ញាណណាយល់ទេលោកសង្ឃសួរមិនសុខខ្មែរតសួរថាស្អីឧបាទានឧបាទានគឺជាការប្រកាន់អញ្ចឹងហើយប្រកាន់ហ្នឹងប្រកាន់របស់វិញ្ញាណហើយវាលាក់ក្នុងអារម្មណ៍វាហ្នឹងនៅអារម្មណ៍អញមួយទៀតវិញ្ញាណរបស់អញមនុស្សយើងមានវិញ្ញាណណាឃើញទេមនុស្សយើងមានវិញ្ញាណនោះវាលាក់លាក់ក្នុងអារម្មណ៍នៅមនុស្សនោះយល់ទេតែតាមពិតអត់មានមនុស្សទេមានតែវិញ្ញាណនោះយល់ទេអានោះឲ្យមោហៈមោហៈគឺនៅក្នុងអារម្មណ៍ហ្នឹងលាក់ថាមានខ្លួនមួយទៀតអញ្ចឹងមិនដើរធ្វើបុណ្យយល់ទេព្រះពុទ្ធប្រាប់ថាស្ដាប់ធម៌កើតបញ្ញាបញ្ញាជាធម៌មេវងនាំសត្វទៅលើហ្មងហើយរស់នៅក្នុងជីវិតរាល់ថ្ងៃក៏ដោយក៏បញ្ញាជាធម៌មេវងដែរអាកាត់អញ្ចេះអញ្ចោះឯងដឹងខុសដឹងត្រូវយល់ទេតែអត់បញ្ញាតែអារម្មណ៍មានអញជាសត្វហើយអត់បញ្ញាដល់កូននឹងវានិយាយមិនដល់សួរថាហើយមិនឆ្ងល់ទេហេតុអីបានតាចាំឆ្កែច្រើនម៉េះហេតុអីមិនខ្ញុំត្រូវឆ្ងល់ឃើញចេញមកភ្លឺភ្លាមម៉េះអីណាបញ្ញាបញ្ញាគឺគិតយល់ចិត្តគេយល់រឿងរ៉ាវក្នុងថៃបន្តាចាំឆ្កែចុងមកដល់ស្រុកខ្មែរអញ្ចឹងមិនថៃបន្តាចាំមនុស្សច្រើនម៉េះអានឹងបញ្ញាគិតយល់ហើយដល់វាអត់យល់អត់ខ្វល់រឿងគេឃើញអត់បញ្ញាដែរហើយមកឃើញកូនក្មេងរៀនអីអីអីហ្នឹងណាវាខំប្រឹងចង់មកប្រាប់ថាអ្នកស្រុកអាមេរិកគេរៀនចេះវិទ្យាសាស្ត្រចេះរៀនប្រវត្តិសាស្ត្រចេះវាចង់អួតថាស្រុកអាមេរិកហ្នឹងលយចង់មកបរៀនកូនសាស្ត្រនៅសាលាអញហ្នឹងទៀតយល់ទេឃើញកូនក្មេងរៀននៅជាមួយមីខ្ទឿតជាមួយអីអីគ្រូអ្នកគ្រូនោះថាភ្លឺឃើញវាភ្លឺហើយឃើញសភាពភ្លឺរបស់វាមិនដែលវិញ្ញាណមិនអញណាមានបញ្ញាទេបញ្ញាគឺខ្សែវិញ្ញាណអត់អញគិតហេតុផលដឹងខុសដឹងត្រូវយល់ទេហើយកុំឃើញវាសួរថារឿងអីដែលខ្ញុំត្រូវដឹងរឿងអីដែលខ្ញុំត្រូវដឹងរឿងហ្នឹងតិចវាសួរអញ្ចឹងហើយចង់ពន្យល់វាហេតុអីវាសួរហេតុអីហេតុអញ្ចេះហេតុអញ្ចេះតិចច្រឡំវាមិនសួរហេតុទេវាមានអារម្មណ៍ថាយើងឈួតឲ្យវាទៅដឹងរឿងអញ្ចឹងអាហ្នឹងគេហៅតណ្ហាតណ្ហាគឺអារម្មណ៍សត្វយល់ទេអារម្មណ៍សត្វតិចថាវាឆ្ងល់នោះអត់ទេឆ្ងល់គឺឆ្ងល់ហេតុផលដូចមនុស្សមនុស្សចកាហ្នឹងបើឆ្ងល់ហេតុផលវាស្ដាប់យើងហើយបើវាមិនស្ដាប់យើងទេវាសិក្សារកព័ត៌មានខ្លួនវាហើយ
ដើម្បីដោះអារឿងឆ្ងល់វានោះយល់ទេវាថាអញឆ្ងល់អញឆ្ងល់ពួកនឹងទៅនៅជាមួយខំវិសានធ្វើអីនោះតែថាវាឆ្ងល់នោះអត់ទេវាថាយើងស្គួតវាមានចម្លើយយាយចម្លើយថាយើងស្គួតនោះហេតុអីបានពួកនឹងបានពួកនឹងស្គួតទៅនៅជាមួយខំវិសានោះមិនមករោស៊ីដូចអញទេវាអញ្ចឹងអញ្ចឹងមិនថាអពប្រយុទ្ធហ្នឹងអាវិញ្ញាណមានខ្លួនជាសัตว์ហ្នឹងច្រឡំថាខ្លួនជាសัตว์ហ្នឹងអត់មានបញ្ញាទេវិញ្ញាណទុកក្នុងខ្លួនហ្នឹងទុកគិតដឹងខុសត្រូវរះបញ្ញាយល់ទេរស់ជារបស់មួយដែលមានវិញ្ញាណបានមានបញ្ញាកើតដើម្បីឲ្យបានរបស់មួយដែលមានវិញ្ញាណតាល់តាហែងយល់ធัวយល់ទេបានអនិច្ចំទុកខាងអនត្តានោះដើម្បីឲ្យបានអនត្តានោះអក្សាបុត្រវងគូសភាពតាមប៉ុនសាំលោកសង់មកសុកខ្មែរគ្មានទេសប្ងៃប្រជាពលរដ្ឋខ្មែរដែលគាត់មិនចង់ដឹងពីរឿងអញខំវាសាធ្វើអីធ្វើទៅដែលគាត់អត់ដឹងសោះអញ្ចឹងមិនលឹកទឹកងប់ចាំងប់អស់ចាំមើលបំអ្នកមានបុណ្យមកសុកខ្មែរហើយគាត់អត់ដឹងទៀតមកពីអីមកពីអត់ចង់ដឹងហ្នឹងព្រោះមិនមែនរឿងគាត់ក្នុងអារម្មណ៍គាត់គឺគាត់មានខ្លួនជាសត្វយល់ទេមិនមែនក្នុងខ្លួននឹងមានតែវិញ្ញាណទេវិញ្ញាណទុកក្នុងខ្លួននឹងទឹកគិតដឹងខុសត្រូវនឹងតាមិនមែនសត្វណាសត្វរកប្រយោជន៍សត្វរកតែប្រយោជន៍ចូលគណៈបាណាបានប្រយោជន៍ហូទៅជជែករឿងខំសាបានប្រយោជន៍អីគិតរកស៊ីគិតរឿងអីណាអញ្ចឹងយល់ទេនោះប្អូនស្រីនៅគ្រូយឺនមានលប់នោះក៏ដែរហើយចុះហៅកូនវាហៅអីទៅវិញមើលតាអញហ្នឹងបានលុយពីកូនវាមករៀលអញ្ចឹងដូចភ័យខ្លាចកូនវាហ្នឹងអញបោកអញ្ចឹងច្រាស់បាយអញទៅហងៃអស់បាយអញតាបាត់ខ្លាចអញយកអាចកូនវានឹងទៀតយ៉ាងកូនអញនឹងអង្គុយនោះស៊ីបាយហើយគេយកអាចកូនអញទៀតមិនបាត់ទេមកជួអាចតែយើងអ៊ីមីនេះកូនលងងមួយលងងមីលប់បងណាគ្រូយឺននោះហើយយកអារុកដីទៅដាក់ក្បាលតណៃឲ្យថ្វាយគុំហ្នឹងហើយពុទ្ធថាហ្នឹងបូជាគោរពបុគ្គលមិនគួរបូជាដូចជាអារុកដីជាដើមចោះនរោដោយកិធិភ័យយល់ទេភូវាល្ងងយល់ទេសត្វអត្តាទាំងអស់គិតមិនតន់ភញាក់មិនតន់ភញាក់ភញាក់មានន័យថាឆ្ងល់ហ៊ីគេទៅតែអីនៅជាការខំវិសានោះរកការពិតឲ្យឃើញឆ្ងល់អត់តន់ឆ្ងល់អត់តន់ទៅអាវិលវត្តសង្សារទៅអាឆ្ងល់អត់តន់យល់អញ្ចឹងហើយបានអញប្រាប់ថាវិញ្ញាណដែលអត់ចេះឆ្ងល់នោះគឺជាវិញ្ញាណដីលក់ទេយល់ទេអត់ឲ្យតែឲ្យតែអារម្មណ៍ត្រូវសត្វតែជាអារម្មណ៍របស់សម្ពយុទ្ធទាំងអស់អត់មានអារម្មណ៍វពយុទ្ធឲ្យត្រូវមួយទេតែមួយមិនត្រូវផងឆ្ងល់ចេះឆ្ងល់ដូចមិញរឿងអីដែលខ្ញុំត្រូវដឹងរឿងអីវានិយាយថារឿងអីហ្នឹងរឿងអីដូចឆ្ងល់ណាបើដូចឆ្ងល់ចាំស្ដាប់យើងឆ្លើយហ่ะវាអត់ទេ
យើងឆ្លើយមកខឹងលើខឹងលើឃើញអត់អត់ត្រូវអារម្មណ៍វាទៅឆ្ងល់អត់ឆ្ងល់ស្រឡាញ់ស្រឡាញ់យើងតែស្រឡាញ់មនោសញ្ចេតនាយើងស្រឡាញ់យ៉ាងណាអានឹងស្រួលមើលថែគេនោះវាអត់តែស្រឡាញ់យ៉ាងណាងាប់អានឹងបងអើយខ្ញុំស្រឡាញ់បងឯងដូច្នេះបងឯងក៏មានស្រីបងឯងនៅមួយខ្ញុំមើលថាបងធុញបងចង់ដើរលេងកុំទៅខ្ញុំស្រឡាញ់បងឯងអញ្ចឹងតើណាទៅអត់មានត្រូវមួយសោះលះបងមិនមែនលះបងលះបងយំមិនចង់ឲ្យទៅទេប៉ុន្តែខាត់គេមិនឈ្នះខ្ញុំលះបងច្រើនណាស់បងអើយបណ្ដៃខ្ញុំសង្កៃដើរខ្ញុំអត់ធ្ងន់ខ្ញុំលះបងច្រើនណាស់លះបងអាចយល់ហើយលះបងយើងសុបាយសម្បយុទ្ធសុបាយទៅរាប់បានលោកហើយខ្ញុំថ្ងៃដើរធ្វើបុណ្យទេដើរធ្វើបុណ្យធ្វើបុណ្យគឺឲ្យគេណាខ្ញុំដើរទៅឲ្យទៅថ្ងៃអូចង់បានបុណ្យមកវិញហ្នឹងចង់បានស្អីស្អីមកវិញហ្នឹងធ្វើដើម្បីអញហ្នឹងហើយដើរភូតគេថាខ្លួនឯងហ្នឹងដើរធ្វើបុណ្យធ្វើបុណ្យណាអញ្ចឹងបានថាភូតរហូតមច្ឆាវិចាររហូតមិនចង់ស្រួលហ្មងហើយសត្វថាខំវាស្រាងសំដីកេះខេតចង់ស្រួលគូសុភាពសំដីផ្អែមផ្អែមសំដីផ្អែមគ្មានណាជាងស្រីកราអូខេទេអាឃើញតាចាស់ចាស់ទៅកราអូខេណាបងបងចេះបងចុះសំដីផ្អែមឡើងឋានសួគ៌ហ៎អត់ស្គាល់អត់ស្គាល់ខ្លួនឯងគឺអត់ស្គាល់អីទាំងអស់ធ្វើបន់ចេះធ្វើបន់ធ្វើបន់រកប្រយោជន៍មិនចេះរកប្រយោជន៍រកប្រយោជន៍គឺសាប់ធោះបានបញ្ញាយល់ទេរកប្រយោជន៍ថ្ងៃនោះគិតរកប្រយោជន៍នោះកុំស្ដាប់ខំវិសាអីគិតព្រឹងធ្វើមិនបានគ្រូសាយើងបានសុខបានសុបាយទេយល់ទេរកប្រយោជន៍ប្រយោជន៍ស្គាល់ប្រយោជន៍ឆ្ងល់ស្គាល់ឆ្ងល់អត់ស្គាល់អីទាំងអស់អត់ទៅប្រយុទ្ធទាំងអស់អាណាក៏ដូចអាណាដែរបើនឹងគ្រាន់តែម៉ូតវាម៉ាក់វារៀងលៀងលៀងគ្នាវា360ដឺក្រេណោះហើយត្រូវតែ1ដឺក្រេតើយល់ទេអាកឡងកម្មត្រូវតែ1ដឺក្រេតើអញ្ចឹងអាខុស359ដឺក្រេយល់ទេអញ្ចឹងវាខុសគ្នាតិចចេះចុះចេះចុះចេះយល់ទេអាសាំងលេងខុសពីចកគីទៅខុសតិចដូចចកគីវានិយាយថាមន់ណាក៏ពងលើស្រូវស៊ីស្រូវដូចតែគ្នាទេហែងគាត់តែលឺវានិយាយចឹងភ្លាមតែហែងទទួលយកបានទេបើហែងទទួលយកបានមានន័យថាហែងព្រមទទួលថាហែងមន់យល់ទេមន់ណាក៏ពងលើស្រូវស៊ីស្រូវហើយមានន័យថាគេឲ្យកាន់លុយហោស៊ីអីអីធម្មតាលួចស៊ីហើយយល់ទេចេះគេវាថាអញ្ចឹងអញលឺតាពាក្យនោះភ្លាមអញក្តៅហ្មងអញក្តៅចិត្តនឹងអីក្តៅចិត្តមើងងាយទឹកចិត្តកូនអញមើងងាយទឹកចិត្ត LDP LDP ជួយមែនតើណាគ្មានចង់បានអីទេជួយទាំងជួយថាជួយហិនហើយខ្លួនឯងយល់ទេ
វាថាមន់មន់ណាពឹងលើស្រូវក៏ស៊ីស្រូវដែរចុយមើលវាមើងងាយទឹកចិត្តយើងយល់ហើយដល់ពេលគេថាបងចកីអញក៏អញ្ចឹងដែរអើអញក៏អញ្ចឹងដែរវាអញ្ចឹងអញ្ចឹងហើយបានវាថាគេក៏មានអញ្ចឹងដងអញ្ចឹងហើយបានពូនិយាយថាពួកវិបប្រយុទ្ធទាំងអស់អត់អាចគិតចិត្តគេដែលខុសពីចិត្តវាយល់ទេវាយល់តែសភាពចិត្តវានោះមកថ្លឹងចិត្តគេហ្មងយល់ហើយដូចជាគេវានិយាយថាសាំងលេងឲ្យតែគេទុកយើងថាខុសហើយយើងធ្វើអីក៏ខុសដែរអើអានោះចិត្តវានោះឲ្យតែគេទុកយើងថាមនុស្សខុសហើយខាងខុសហើយគឺថាយើងធ្វើល្អមិនក៏គេថាខុសដែរអូអានោះវានោះយល់ហើយចិត្តវាអញ្ចឹងយល់ហើយវាថាខំវាសនាហ្នឹងឲ្យតែគេចូលប៉ាក់ហ្នឹងថាគេល្អចាំមើលតែយើងចេញពីប៉ាក់ហ្នឹងថាយើងខ្វាក់លើតាមពិតវាតើវាមុនតើចិត្តវាតើកាលពីមុនណាវាចូលប៉ាក់ហ្នឹងវាថាប៉ាក់ហ្នឹងល្អវាចេញទៅវិញវាថាប៉ាក់ហ្នឹងខ្វាក់វាតើមិនអញណាវាថាយើងណាឲ្យតែពីណាចូលប៉ាក់ហ្នឹងថាគេល្អដល់ពេលចេញទៅវិញថាគេខ្វាក់អញថាមិនអញថាណាហើយមុនតើយល់ហើយឲ្យតែចូលប៉ាក់ហ្នឹងថាប៉ាក់ហ្នឹងល្អទិញឡានទៅឲ្យគេទិញឡានទៅឯគេអស់4 10ម៉ឺនកុំស្ដាយហ៎ហើយទៅដល់ពេលចេញពីប៉ាក់ហ្នឹងថាប៉ាក់ហ្នឹងខ្វះប៉ាក់ហ្នឹងនៅប៉ាក់ហ្នឹងតើអញនៅតែអញតើអញមានដដោអីយល់ហើយហែងតើម្ដងចេះម្ដងចុះហ្នឹងដល់ពេលអញថាហែងម្ដងចេះម្ដងចុះហែងថាអញហ្នឹងថាគេចូលប៉ាក់ហ្នឹងថាគេល្អដល់ពេលគេចេញថាគេខ្វះហែងតើហែងតាំងចុងមែនហែងម្ដងចេះម្ដងចុះហែងមែនតើកាមុនហែងថាប៉ាក់ល្អយល់ហើយដល់ពេលឥឡូវហែងចេញពីប៉ាក់ហ្នឹងទៅហែងថាប៉ាក់ហ្នឹងខ្វាក់វាតើយល់ហើយវាច្រឡំអ่ะវិញក្នុងអារម្មណ៍ងោហៈវាថាយើងអ្នកថាយល់យើងឈើទៅហ្នឹងវាឈើកណែវាថាយើងនៅក្នុងត្បូងដល់ពេលវាសុំមកកណែវាថាហ៎មិននៅកញ្ជើងវាច្រឡំតើតាមពិតយើងដឹងតើបើដូចយាយយាយគាត់និយាយសានសុជាកាលពីមុនហ្នឹងមិនអញ្ចឹងឯងល្អត្រឹមត្រូវចេះសេស្នាធោះឥឡូវខូចបាត់សានសុជាអញថាសានសុជាតើអញ្ចឹងតើយាយអញច្រឡំទេយល់ទេគាត់ថាសានសុជាដូរផ្លាស់សានសុជាមិនដូរណាថាបុព្វយុត្តណាអើយតែអារម្មណ៍ខុសទៅលើវាអត់ព្រមទេមីកផារីអត់ព្រមទេអាសាំងលេងអត់ព្រមទេតើវាភ្ញាក់អត់ទាន់ណាវាភ្ញាក់គឺថាវាភ្ញាក់នៅពេលហ្នឹងគឺនៅពេលហ្នឹងមានប្រពុតឬមានព្រមអាសាលោកតើវាចេះជាងពីរអ្នកហ្នឹងទៀតងាប់បដហើយអញ្ចឹងបាននិយាយយាយតាតាពីដើមមកគាត់ថាគាត់ខ្លាចធ្លាក់លង4ហ្នឹងលង3លង3លងតណ្ហាកាមតណ្ហាពវៈតណ្ហាវិវៈតណ្ហាធ្វើឲ្យផ្លូវអារម្មណ៍ខុសនឹងអន្លងទិដ្ឋិគាត់ថាភ័យខ្លាចលង4ហ្នឹងធ្លាក់លង4ហ្នឹងទៅថាម៉េចវិញមានអារម្មណ៍ថាវាត្រូវដោយប្អូនខ្ញុំឯងហ្នឹងវាថាវាត្រូវដល់ពេលអញ្ចឹងវាចេះជាងអញទៀតអញថាអត់ត្រូវទេថ្ងៃខុសហើយខុស
ឆ្កៀងតែណាភ្លឺតែហ្នឹងអញថាអាចឆ្កៀងតែណាភ្លឺតែហ្នឹងសមតិទេយល់ទេសមតិសច្ចៈទេឆ្កៀងតែណាវាភ្លឺតែហ្នឹងតែអញវិញឆ្កៀងតែនោះតែអញនៅវិញឆ្ងាយអញគិតយល់ដឹងបរមត្ថសច្ចៈពពុទ្ធវាថាដឹងបរមត្ថសច្ចៈបានដឹងវិញ្ញាណភ្ញាក់ហើយគិតដឹងហើយវាថាអ៊ីឆ្កៀងតែណាភ្លឺតែហ្នឹងបងឯងក៏ដឹងជាងខ្ញុំម៉េះរឿងរបស់ខ្ញុំទេអញដឹងជាងវាមិនព្រមភ្ញាក់ទៅហ្នឹងវាដឹងជាងព្រមរបស់លោកទៀតវាដឹងជាងពុទ្ធទៀតយល់ទេទោះតែវាភ្ញាក់វាភ្ញាក់ថាទេតែអញខំមែនទៅសង្ស័យសង្ស័យថាអញខុសដូចមីកផារីដូចអាសាំងលីវាសង្ស័យថាវាខុសមីកផារីអត់សង្ស័យទេអូបើមិនជឿមកពុទ្ធទៀតបើមីកផារីថាពុទ្ធខុសទៀតអើយតែពុទ្ធហ៊ានថាមីកផារីខុសបើមីកផារីថាពុទ្ធខុសទៀតថាពុទ្ធកាន់ជើងអញទៀតចាំមើលមិនចឹងតែពុទ្ធអស់ទាល់ណាធំប៉ិនភ្នំហួសភ្នំទៀតមីកផារីកន្លងពុទ្ធហួសទៀតអារម្មណ៍អញហ្នឹងគឺថាអត់ភ្ញាក់ទេគឺថាវាត្រូវអញថាមីកផារីខុសហើយមីខ្មើថ្ងៃខុសហើយនេះតើតអញថាខុសហ្នឹងវាភ្ញាក់វារលឹកដឹងទៅដល់ផ្ទះដូចគិតទេពូថាអញខុសណោះតែមានអីស្រាប់ពូសិនមើលបើយល់ថាអញខុសតែអញខុសត្រង់ទៅមែនទៅខុសចុងមែនទៅបើវាគិតអញ្ចឹងឲ្យតែគិតថយក្រោយបានណាមកខណ្ឌអាសាំងលេងក៏ដោយត្រូវហើយមីខ្មុំក៏ដោយបងខ្ញុំអត់ហ្មងវាប្រយុទ្ធទាំងអស់មែនទេមិនតែមួយទេទាំងអស់យល់ទេយ៉ាងច្រើនបំផុតគ្រាន់តែមិនមាត់ប៉ុន្តែក្នុងអារម្មណ៍វានៅតែយើងខុសហ្នឹងយល់ទេអញ្ចឹងមិននិយាយតាតាងគាត់ភ័យខ្លាចតែលងនោះណាធ្លាក់លងនោះវាអត់ដឹងថាខ្លួនខុសហើយធ្លាក់វល់វល់ក្នុងវិលវត្តសង្សារទៅរហូតថ្ងៃណាបានជួបពុទ្ធទៀតថ្ងៃណាបានជួបព្រមនៅសាលោកទៀតដូចអណ្ដើកខ្វាក់ងើបកណ្ដាលមហាសាគរមហាសាគរធំបណ្ណាទៅហើយកងបណ្ណាកងប៉ិនកដៃហើយងើបថ្ងៃណាចំវិលវត្តសង្សារកັບនឹងជាកັບល្អជាងគេកັບល្អជាងគេមានព្រះពុទ្ធ5អង្គកັບអន់មាន2អង្គមាន1អង្គកັບខ្លះអត់ទៀតគេហៅកັບល្ងឹតស្ដេចចាក់ក៏អត់ទៀតស្ដេចចាក់គឺមកបង្រៀនត្រឹមបញ្ញាទេមិនយល់ធម៌ទេស្ដេចចាក់គឺអញហ្នឹងហើយយល់ទេដូចអញកាលពីបរៀននៅអលីភីអញមិនទាន់យល់ធម៌ស្ដេចចាក់ប៉ុណ្ណឹងអញ្ចឹងបានថាអញហ្នឹងវាស្ទាត់ណាស់ខាងបរៀនកាត់ឲ្យកាត់បញ្ញាហ្នឹងយល់ទេហើយដោយអាសាំងលេងដោយមានកផារីអីមួយថ្ងៃសរសេរបានបន្ទាត់ផងហើយយកមកអ៊ូតអញសិតអញនឹងមិនដល់វាអញ្ចេះខ្មាស់គេទេមីនេះខ្មាស់មិនបងឆ្លាតទាំងអីខ្មែរថាអង្គុយលើចាអេលើខ្លួនឯងរអណាសរសើរចំចិត្តខ្លួនឯងបានសើខ្លួនឯងហ្មងបើមិនជឿមិនបងឆ្លាតទាំងអីអឺអត់ទោះថា
អាវិញ្ញាណមានអញហ្នឹងអត់បញ្ញាស្ទង់ចិត្តគេហ្មងវាអត់ស្គាល់ខ្លួនវាវិញ្ញាណមែនបិទជាវិញ្ញាណហើយវាអត់ដូចគល់ឈើទេវាអត់ដូចដុំថ្មទេវាមានវិញ្ញាណណោះប៉ុន្តែវិញ្ញាណដីលោកទេវិញ្ញាណមិនយល់ធម៌វិញ្ញាណដីលោកទេអញ្ចឹងហើយបានពុទ្ធហៅថានៅក្នុងអវិជ្ជាទេល្ងឹតល្ងងទេអខ្ជាបុត្រវងតាប៉ិនសែមគូសភាពអីហ្នឹងសត្វត្រឡប់ទេល្ងងទេតាមានខ្លួនជាសត្វហើយល្ងងហ៎បុត្រវងថាគ្មានខ្លួនជាសត្វទេមានតែតថេប៉ុន្តែគាត់ប្រាប់ថាកើតមកគឺយើងមិនមែនមានភារកិច្ចទៅរវល់រឿងអីផ្សេងទេត្រូវមើលខ្លួនត្រូវថែសារខ្លួនអានោះយល់ទេដឹងស្អីតាហ្នឹងអាខ្ជាអីថាអត់មានខ្លួនជាសត្វទេប៉ុន្តែហើយចូលបន់មកសំលុយទៅចិត្តក្រោយទៀតដឹងអាណាទៅនោះចិត្តក្រោយនោះលប់អញឲ្យតែនិយាយរឿងអវិជ្ជាអញឈឺក្បាលហ្មងយល់ទេហើយបើអាមេរិកកាំងដល់កូនវណ្ណៈហ្នឹងទាំងអស់គឺថាស្រុកអាមេរិកកាំងទាំងអស់គឺថាកុំខ្វល់រឿងគេកុំខ្វល់រឿងគេវិញ្ញាណណាក្មួយឯងទៅរលឹកដឹងបន្តិចណាទុកក្នុងខ្លួនហ្នឹងទុកគិតដឹងរឿងគេហ្នឹងហើយអត់មានខ្លួនជាសត្វណាយល់ហើយវិញ្ញាណទុកក្នុងខ្លួនទុកគិតដឹងខុសត្រូវហ្នឹងហើយទុកដឹងគិតដឹងថាជីវិតហ្នឹងរស់ដើម្បីអីរស់នៅដើម្បីខ្លួនឯងមានប្រយោជន៍យោអត់អីអីចឹងទុកគិតដឹងខុសត្រូវហ្នឹងហើយយល់ហើយអញឲ្យទៅចូលទៅកន្លែងគេភ្លាមអញវាថាភ្នែកទៅអញឃើញអញគិតយល់ភ្លាមអូផ្ទះនេះចេះផ្ទះនោះចុះយល់ហើយហើយដល់វាមកនឹងចកាដើរចូលដល់ឡើងពេញចកាអញម្នាក់ឯងចិញ្ចឹមមនុស្សមកចកាគួរឲ្យឆ្ងល់ណាមិនបានអីឆ្ងល់បើអញឆ្ងល់បាត់យីបែកហ្នឹងមិនគួរចិញ្ចឹមមនុស្សច្រើនណាស់នោះគិតឲ្យយល់មើល I don't care មិនឬខ្ញុំ I don't care I want it ខ្ញុំចង់អី I want it I get it ចុយខ្ញុំចង់បានអីខ្ញុំទៅតែបានហ្នឹងខ្ញុំទៅទៅយកហ្នឹងចុះបើចង់បានប្តីគេទៅមិនទៅចុះហើយពាក្យអញ្ចឹងណាពលរដ្ឋអាមេរិកហ្នឹងនិយាយគ្រប់គ្នានិយាយគ្រប់គ្នាអើត្រូវហើយ I want it គឺ I get it ហើយតែខ្ញុំចង់អីខ្ញុំទៅទៅយកហ្នឹងឲ្យបានចុះបើចង់ប្តីគេនេះយល់ទេហើយដល់ពេលយកទៅមិនប៉ះហែងស្គួតទេអីបើយើងគិតដឹងខុសត្រូវហី I want it I get in ត្រូវទេលោចូលចំប្តីគេចំរបស់គេមិនកើតចេះឃើញយើងប្រទេសកដាលឃើញយើងលុយលុយមែនណាຮູ້នៅដឹងខុសនឹងត្រូវមែនណាអញ្ចឹងបានទៅលើនឹងតាពូយើងហ្នឹងអញ្ចឹងហើយបានភាសាខ្មែរហ្នឹងភាសាប្រពុតហ្នឹងភាសាព្រំហ្នឹងបានអញកើតមកភ្លាមរៀនខ្មែរនឹងល្មមទេប៉ុន្តែពាក្យខ្មែរចេះអស់បើអញនិយាយតែពាក្យហ្នឹងព្រមឯងនិយាយពាក្យហ្នឹងទេវតានិយាយពាក្យហ្នឹងនិយាយភាសាខ្មែរហ្នឹងនិយាយពាក្យប្រពន្ធហ្នឹងភាសាបាលីសំស្ក្រឹតហ្នឹងពួកអាមេរិកកាំងណានិយាយនៅតាមព្រំតាមប្រអិនហ្នឹងនិយាយភាសាអាមេរិកកាំងភាសាយួនក៏អត់ដែរភាសាយួនភាសាបជះទេញុំញ៉ាំងញុំញ៉ាំងញុំញ៉ាំងភាសាបជះទេភាសាខ្មែរហ្នឹងហើយអាណាចង់យល់ធัวស្អី
ដំណើរធម្មជាតិអាណាចង់យល់ធម៌ទៅត្រូវរៀនភាសាខ្មែរសិនអត់មានភាសាខ្មែរនិយាយមិនកើតណាសាលាយន្តនាអីអីភាសាអីហ្នឹងអត់មានទេយល់ទេអត់មានមโนសញ្ចេតនាមโนហើយគិតទេមើលពាក្យវាអត់ស្គាល់ផងមโนសញ្ចេតនាយើងយកពាក្យអីមិនដាក់ក៏ត្រូវដែរមโนពាក្យមโนហ្នឹងគឺពាក្យទ្វាមโนហើយទៅដាក់ពាក្យអីខុសពីមโนហ្នឹងអត់ត្រូវទេគឺមានន័យថាវិញ្ញាណហ្នឹងប្រើទ្វាមโนអាវិញ្ញាណប្រើទ្វាមโนអាខួរខ្លាំមិនមែនទ្វាមโนហ្នឹងអត់មានមโนសញ្ចេតនាទេយល់ទេអញ្ចឹងត្រូវដាក់ថាមโนមโนឲ្យដឹងថាអាវិញ្ញាណប្រើទ្វាមโนបានមានមโนសញ្ចេតនាយល់ទេប៉ុណ្ណឹងសូមប៉ុណ្ណឹងណា